និយាយទៅសំណូមពរគ្នាយើងអត់មានឲ្យខ្ញុំលេងអីផ្សេងទេចង់ឲ្យតែខ្ញុំលេង Franco ហ្នឹងឯងនិយាយទៅខ្ញុំក៏ stress ដែរអ្នកគ្នាចង់លេងអូនដែរហ្នឹងឯង បើមិនខ្ញុំស្មោះអ្នកគ្នានិយាយទៅខ្ញុំស្មោះមែនក៏ប៉ុន្តែស្មោះអត់មានសង្សារណាខ្ញុំឃើញគ្នាយើងសួរខ្ញុំថានៅបាត់ដំបងហ្នឹងនៅម្ដុំណាខ្ញុំនៅគៀនតាដំបងកញ្ញុងអ្នកគ្នានៅស្ដាំដៃនិយាយទៅប្រុសស្មោះពេលចាំងគឺនៅបាត់ដំបងអ្នកគ្នាជឿខ្ញុំនិយាយទៅមិនមែនតែប្រុសទេអ្នកគ្នាសំបីតែនារីខ្ជូតខ្ជូតក៏ស្មោះដែរនៅបាត់ដំបងយើងហ្នឹងហើយខ្ញុំឃើញគ្នាយើងភាកច្រើនហើយខ្ញុំពូគឺត្រូវទេអ្នកគ្នាដោយសារតែខ្ញុំគឺទៅ18ទេអត់ដូចបងវ៉ាត់ឈើទេបងវ៉ាត់ឈើចាស់ហ្នឹងឡើង28និយាយទៅ18អ្នកគ្នា18ពេញបើអាហ្នឹងគេហៅពេញកំឡោះអ្នកគ្នាពេញកំឡោះតែអត់មានសង្សារទេជឿខ្ញុំតែអ្នកគ្នាបងវ៉ាត់ឈើហ្នឹងគឺសាវ៉ាខ្លាំងមែនតើនិយាយទៅគឺសាវ៉ាលេខ1រលេខដាក់គ្មានទេអ្នកគ្នាមិនលេខ1រលេខដាក់អត់មានទេតាមពិតទៅមិញហ្នឹងខ្ញុំហុកត្រូវ Brother Hayabusa ក៏មិនតែឥឡូវតែនិយាយពីបងវ៉ាត់ឈើហ្នឹងភ្លេចប្រាប់អ្នកគ្នាតែកន្លែងនេះមានណាអ្នកគ្នា Brother អាលីហ្នឹងគាត់ចូលមកចង់វាយក៏មិនតែខ្ញុំហុកត្រូវមួយទៀតបាក់ឆ្អឹងយនីខ្តែប៉ុន្តែខ្ញុំនិយាយមែនណាអ្នកគ្នាឈ្មោះនារីនារីនៅបាត់ដំបងគឺបរោះខ្លាំងណាឈ្មោះបរមីឈ្មោះខុននារីឈ្មោះនីតានិយាយទៅគឺឈ្មោះតតនមែនតើអ្នកគ្នាហៅហើយចង់ហៅម្ដងទៀតអត់អស់ចិត្តទេនិយាយទៅអ្នកគ្នាគួរតែមកលេងបាត់ដំបងមកអ្នកគ្នាដោយសារតែសបោស៊ីខ្ជូតហើយសំខាន់ស្មោះស្មោះទៀតអត់ដូចបងវ៉ាត់ឈើទេអ្នកគ្នាគាត់នៅស្វាយរៀងនិយាយទៅគាត់សាវ៉ាតែឯងហ្មងមួយខែតែបងវ៉ាត់ឈើមួយខែស្វាយរៀងគាត់សាវ៉ាតែឯងហ្នឹងទុកមួយឡែកសិនទៅហ្នឹងហើយបើសិនគ្នាយើងត្រូវការដាក់ដុំខៀវៗមិនថាមកបាន Free Fire ទេគ្នាយើងអាចដាក់ខាងបងមកម៉ាជីកាបានហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរយើងចាំជួបគ្នានៅវីដេអូក្រោយទៀតហើយចុងក្រោយគឺមិនភ្លេច May the 4 be with you. គេមានឈ្មោះថាបរមីហើយគេគឺជាមនុស្សស្រីសែនស្អាតលើលោកាហើយខ្ញុំនឹងប្រាប់ខ្លួនឯងថាគង់មានថ្ងៃណានឹងសារភាពប្រាប់ទៅគេធ្វើយ៉ាងណាធ្វើយ៉ាងណាទើបឲ្យគេបានដឹងចឹង